ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាកុងសុជាតចាន់កៅនិមលឃើញមុខគ្នាមិននិយាយមួយម៉ាត់ចាចាកុងសុជាតបានទៅចូលរួមមង្គលការប្អូនស្រីតារាសម្ដែងនីមនីនិតកាលពីថ្ងៃទី 6 ប្រៃខៀងទួលកោកនោះស្រាប់តែវ៉ាអើពិធីការនីរួមដំបូលអ្នកនាងចាន់កៅនិមលទៅចូលរួមពិធីនោះដែរអ្នកសិល្បៈរួមអាជីពបានតាមដានសកម្មភាពពិធីការនីទាំងពីរដួងកងសុជាតចាន់កៅនិមលដែលជួបគ្នាដោយចៃដន្យនៅពេលទាល់ច្រកនេះខណៈដែលសុជាតនិងនិមលប្រឹងដើរកិច្ចគ្នារៀងៗខ្លួនតែម្ដង តែស្វាមីសុជាតលោកជាវិបុលមិនបានចូលរួមនោះទេដោយសុជាតនិយាយប្រាប់អ្នកយកព័ត៌មានយើងយ៉ាងខ្លីថាប្តីនៅផ្ទះមើលកូននេះមិនមែនជាលើកទី 1 ឡើយដែលកូនសុជាតចាន់កៅនិមលមិនហាមាត់រកគ្នានេះតែតាមព័ត៌មានថានៅស្ទូឌីយោហងមាសវិញតារាទាំងពីរដួងជួបគ្នាជាញឹកញាប់ តែមិនដែលនិយាយរកគ្នាតរទៅសោះរយៈពេលជាង 6 ខែមកនេះកងសុជាតបានធ្លាក់ខ្លួនឈឺធ្ងន់រហូតដឹកចូលមន្ទីរពេទ្យសង្គ្រោះបន្ទាន់កាលពីពាក់កណ្ដាលខែឧសភាឆ្នាំ 2020បន្ទាប់ពីអ្នកនាងទទួលបានព័ត៌មានថាស្វាមីសំណព្វចិត្តរបស់នាងលោកជាវិបុលបានបង្កើតភ្លើងស្នេហ៍ជាមួយដៃគូឆ្លងឆ្លើយអ្នកនាងចាន់កែវនិមល ភ្លាមៗនោះសុជាតត្រូវបានប្តីទទួលស្គាល់កំហុសឆ្គងនិងលួងលោមឲ្យនាងគិតពីសុខភាពជាធំកុំពិបាកចិត្តពេកនាំតែចូលពេទ្យស្របពេលដែលអ្នកនាងយកចិត្តដាក់វិញបានលើកទឹកចិត្តសុជាតថារបស់យើងនៅតែជារបស់យើងទេកុំគិតច្រើនអីទើបធ្វើឲ្យសុជាតបានស្រស់ថ្លាឡើងវិញសុជាតថែមទាំងលេងមួយក្បាច់ទៀត គឺអ្នកនាងលែងបណ្ដោយឲ្យប្តីរូបសង្ហាធ្វើពិធីកោះជាមួយដៃគូណាដែលមិនគួរឲ្យទុកចិត្តបានទៀតហើយគឺនាងនៅចាប់ដៃលោកជាវិបុលឆ្លងឆ្លើយគ្នានៅហងមាសតែម្ដងភ្លាមៗនោះដែរអ្នកនាងសុជាតប្រកាសថាស្វាមីនាងចង់បានកូនប្លោះប្រុសហើយអ្នកនាងត្រូវពិភាក្សាជាមួយគ្រូពេទ្យជាមុនសិន ថាយកកូនបានទៀតឬអត់នោះស្រាប់តែនិមលនិយាយថារៀបកម្រងយកកូនផ្លោះជាមួយស្វាមីជាឯកឧត្តមដែរទើបធ្វើឲ្យមហាជនមួយចំនួននិយាយថាពិធីការនីទាំងពីរសំបីតែរឿងយកកូនក៏មិនឲ្យចាញ់ឈ្នះគ្នាដែរ បើទោះជារឿងស្នេហាប្តីកងសុជាតនិងចាន់កៅនិមល ផ្អើលពេញផ្ទៃប្រទេសក្តីប៉ុន្តែគេក៏សម្គាល់ឃើញថានៅពេលនេះគូស្នេហ៍តារាទាំងពីរអាចរក្សាភាពរឹងមាំរៀងៗខ្លួនប្រុសសុជាតកាន់តែផ្អែមល្ហែមជាមួយលោកជាវិបុលខណៈដែលកែវចាន់និមលនិងស្វាមីក៏កាន់តែល្អក់ល្អិនគ្នាផងដែរប៉ុន្តែអ្វីដែលធ្វើឲ្យថកែហងមាសឈឺក្បាលនោះ គឺសុជាតនិងចាន់កៅនិមលនៅតែមើលមុខគ្នាມັນចំឡាយបើទោះជាក្រោយភ្លៀងមេឃស្រឡះក្តីចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា